នេត្រស្រីបញ្ជាក់នៃក្រៀមក្រំជួនអូនយំបង្កប់ក្តីទុកក្នុងព្រួយក្រៀមរំជួយរលួយអរាព្រួអូនអោព្រលឹងដែលស្ងៀមត្រឹងមិនស្ដីក្នុងហឫទ័យសែនអាភ័យនឹងលួនតែត្រស្មួនស្រពូនដល់ក្តីទុកដួងចិត្តយើងពេលពីប្រាមានក្តីសុខសាន្តដូចនេះឈឺចាប់ក្លាផ្សាក្រំគ្រាវេទនាគំឡោហើយទៅទៅដែលដំរើឲ្យពើត្រូវចាឆ្ងាយចោលក៏អមៀងបោអាសូផងសែនសាមនដំមើលដួងចិត្តដឹងថាថ្ងៃមើអាឡៃកែភ្នែកថ្ងៃបញ្ចុះកាទឹកចុះហេតុមតិចក៏ស្រុកងួមមិនអូនណាត់ជិតចង់ចង់បងអើយកាមេត្រាស្រីបញ្ជាក់នៃក្រៀមក្រំជួនអូនយំបង្កប់ក្តីទុកព្រួយព្រៀមរំជួយរលួយអរាព្រួអូនអោព្រលឹងដែលស្ងៀមត្រង់មិនស្ដីក្នុងអរតីសែនអាភ័យនឹងលួយតែត្រស្មួនស្រពូនដោយក្តីទុកខាដួងចិត្តយើងទាំងពីរប្រាមានក្តីសុខសាន្តដូចនេះឈឺចាប់ផ្លោផ្សាព្រមព្រៀងវេទនាគន់លោហេតុអ្វីទៅដែលដំរើឲ្យពើត្រូវចាងឆ្ងាយចោលបងតែមានបងអាសូពងសែនសាមងដំបៅដួងចិត្តទាំងខាតឡៃមើអាឡៃពេលថ្ងៃបាញ់ទឹកក៏ពិតជាប់ហេតុមិនដឹងអូស្រស់ងួនមិនអូនឡើយគឺចិត្តចោលបងអើយកាហេតុអ្វីទៅដល់ដំរើអោយទៅត្រូវចាងឆ្ងាយចោលបងតែមានបងអាសូផងសែនសាមងដំបៅដួងចិត្តនឹងថាថ្ងៃនៅអាឡៃតែភ្នែកថ្ងៃបាញ់ជាក៏ពិតចុះហេតុមិនដឹងក៏ស្រុកងួនមិនអូនណាគឺចិត្តចោលបងអើយទៅໄວទៅដល់ដំរើអោយពើត្រូវចាងឆ្ងាយចោលបងអោមៀងបងអាសូផងសែនសាមងដំបៅដួងចិត្តនឹងថាថ្ងៃនៅអាឡៃកែភ្នែកថ្ងៃបាញ់ជាក៏ពិតចុះហេតុមិនដឹងអូស្រស់ងួនមិនអូនដៃគឺចិត្តចោលបងអើយមិនដឹងក៏ស្រស់ងួនមិន
អូនដាច់ចិត្តចោលបងអើយកា